ឥឡូវនេះយើងខ្ញុំទាំង3នាក់កំពុងតដើរនៅក្នុងព្រៃព្រឹក្សាលតាវអានេះបងស្រីបើថ្ងៃនេះគឺកាន់សិលថ្ងៃមកកើតថ្ងៃមកកើតគឺស្លៀកសពាក់សទាំង3នាក់បងប្អូនមកធ្វើបុណ្យបន់ស្រន់ក៏ដូចជាលាបំណន់នៅលោកមេតបទាំង4ដែលជាមេតបល្បីនៅអត់ទេ